យកតួមកប្រើហើយសម្រាប់តួមុនតួនឹងធ្វើការកើតនេះគឺជារឿងពួកអសោកស្ដាយណាណា political manipulation វាកើតឡើងប៉ុន្តែគណៈបកប្រជាជនធ្វើអញ្ចឹងគ្មានណាទេអត់សពថ្ងៃគណៈបកប្រជាជនមានរឿងតែម្យ៉ាងឯងគឺលុយអញ្ចឹងអ្នកណាក៏ដោយគឺគេសពចិត្តធ្វើជាបរិវារគណៈបកប្រជាជនព្រោះគេបានលុយតែនៅក្នុងការធ្វើនយោបាយអ្នកដែលចង់សហការជាមួយគណៈបកប្រជាជនសហការអត់បានទេពីព្រោះគណៈបកប្រជាជនថ្នាក់ដឹកនាំសម្រាប់មេគេនយោបាយគេអតិហោរ LDP LDP គ្នាមានមេគេនយោបាយហើយចុះបើទៅដល់បាត់មាត់គ្នាឲ្យគ្នាកសាងអីមិនបោះឆ្នោតឆ្នាំ2023នេះធ្វើមិនទៅនេះហើយគេហៅថាមិនចែករស់ហើយបើមិនចែករស់នឹងទៅថ្ងៃមុខបានអ្នកណាធ្វើបរិវារពាក្យថាបរិវារនេះយើងយកគេធ្វើបរិវារយើងចែកគេរស់ផងនេះខ្ញុំនិយាយនៅក្នុងលក្ខណៈនយោបាយប្រកាសនយោបាយមិនមែននៅក្នុងទស្សនវិជ្ជាគតិទេណាហើយបើធ្វើអញ្ចឹងទៅ LDP ណានៅពេលដែលគណៈបកតដឹកនាំគណៈបកប្រជាជនកាងអញ្ចឹងហើយចែក5កៅអីឲ្យណា LDP ទទួលលំបាកខ្លាំងណាស់អ្នកខ្លះអាចតេះឌីល LDP តែខ្ញុំអត់ទេខ្ញុំក៏មិនតេះឌីលហ្វុនប៉ិចដែរព្រោះខ្ញុំដឹងថាហ្វុនប៉ិចហ្នឹងគាត់បរិវារទៅហើយឈប់ហើយហើយរឿងអាច41ដុំឯងក៏ខ្ញុំឈប់និយាយដែរខ្ញុំឈប់និយាយព្រោះទំព័របើកថ្មីណាខ្ញុំមិនជ្រក់ជ្រែងក្នុងការតេះឌីលទេណាហើយក្រោយថ្ងៃទី29នេះខ្ញុំក៏មិនឆ្លោះជាមួយបងប្អូនដែរខ្ញុំខំប្រឹងនិយាយដើម្បីឲ្យកូនក្មួយបានយល់ណាតែការដែលធ្វើអញ្ចឹងចំពោះ LDP គឺឲ្យ LDP បាន5កៅអីប៉ុន្តែខ្ទប់អនាគត LDP ជាប់បងខំវិស្នាគាត់មិនដឹងហ៎បច្ចេកទេសណាឃើញទេណាកូនក្មួយជួយគិតមើលមើលកូនក្មួយបាន LDP បានកៅអី5ហើយគេបាត់អត់ឲ្យធ្វើការកើតធ្វើម៉េចកូនក្មួយបង្ហាញប្រជាជនខ្មែរថាកូនក្មួយជាអ្នកនយោបាយល្អណាអានឹងចឹងណាដែលនេះក្មួយនិយាយអញ្ចឹងក៏បានដែរប៉ុន្តែការប្រកែកពីរដងការប្រកែកនៅអំណោយរបស់ CPP ពីរដងគេខឹងគេបំផ្លាញ LDP ចោលទៀតណាដូច្នេះ LDP យកពាក្យមួយម៉ាត់ដល់ LDP គេឲ្យស្រាតែពីរកែវាស្រាមួយល្វីងស្រាមួយផ្អែមតែស្រាទាំងពីរកែវហ្នឹងគឺមានជាតិពុលអូយប្រទេសកម្ពុជាមិនក៏មិនឲ្យគ្នារស់ណោះណាមិនក៏គណៈបកប្រជាជនដែលមានអំណាចចេះស្ដារនឹងមេដឹកនាំហើយនឹងបរិវារដែលរៀបចំផែនការនឹងមិនចែកគ្នារស់ចឹងណោះខ្ញុំសោកស្ដាយឃើញចាញ់ចឹងមកហើយតែសោកស្ដាយទៀតណាមិនឲ្យគ្នារស់សោះចឹងបើមិនចឹងទេថ្ងៃក្រោយទៅទាំងគណៈបកប្រជាជនក៏រឿងដែរមនុស្សយើងមិនអាចមិនចែកគ្នារស់បានទេណាបងប្អូនយល់ពីទិសដៅខ្ញុំចង់និយាយទេពិបាកណា
ណាគណៈបកប្រជាជនតលតែចែកគេរស់ផងហើយគណៈបកប្រជាជនតលតែកែនយោបាយហើយបើអត់កែនយោបាយឥឡូវនេះវាអត់អីទេមានណាហ៊ានកាត់មានណាហ៊ានតវ៉ាមួយគណៈបកប្រជាជនព្រោះភូមិសាស្ត្រនយោបាយវាអំណោយផលទៅគណៈបកប្រជាជនណាប៉ុន្តែអាភូមិសាស្ត្រនយោបាយកម្ពុជាវាដូរពីព្រោះកម្ពុជាជាឋានៈប្រទេសដូមីណូតើគណៈបកប្រជាជនចង់ឲ្យមេដឹកនាំគណៈបកប្រជាជនគេផ្ដួលដោយសារដៃបរទេសឬយ៉ាងណាដូច្នេះផ្លូវមានតែ2ទេបើគណៈបកបើមេដឹកនាំគណៈបកប្រជាជននៅតែរឹងរូសហើយនៅតែកាងអញ្ចឹងអ្នកដែលផ្ដួលគណៈបកប្រជាជនគឺបរទេសណាតើចង់ឲ្យគេផ្ដួលគណៈបកប្រជាជនដោយស្នាដៃបរទេសដោយមេដឹកនាំមុនមុនឬក៏គណៈបកប្រជាជនចង់ដឹកនាំរដ្ឋហើយចែកខ្មែររស់ខ្ញុំវោឲ្យមេដឹកនាំគណៈបកប្រជាជនចែកខ្មែររស់បើចែកខ្មែររស់ខ្មែរនៅជុំវិញគណៈបកប្រជាជនការពារគណៈបកប្រជាជនគណៈបកប្រជាជនមានមុខមានមាត់មិនងាយលំទេតែបើនៅតែរឹងអញ្ចឹងបរទេសគេផ្ដួលបានណាខ្ញុំអត់ជឿថាមេដឹកនាំគណៈបកប្រជាជនខួរក្បាលទឹកក្នុងការចាត់ចែងនយោបាយចិនយួននេះខ្ញុំអត់ជឿខ្ញុំអត់ជឿឧទាហរណ៍ជាក់ស្ដែងសេនុសេនុអួតក្ដែងក្ដែងកាលហ្នឹងខ្ញុំនៅក្មេងខ្ញុំជាជឿស្ដែងសេនុជឿឡើងចង់ប្រកាសងប់ខ្ញុំជឿជឿថាសម្ដេចលោកប្រកាសចាត់ចែងនេះមានអីអស់ស្រុកស្លាប់នឹងអស់ហាប់លៀនហើយសក់ថ្ងៃហ្នឹងត្រូវបានបំបត្តិសាវតាហ្នឹងທາງសង្គ្រាមកើតដោយសារលោកលន់ណុលអញ្ចឹងតាមពិតអត់មានទេសង្គ្រាមហើយនឹងការរលំរលាយនៃប្រទេសកម្ពុជាគឺកើតដោយសារនយោបាយសម្ដេចនរោត្តមសីហនុដែលគាត់កាលនោះពួកខ្ញុំក៏ជឿគាត់ថាគាត់ចេះចាត់ចែងយកឲ្យខំគ្នាហើយប្រទេសកម្ពុជាក្លាយទៅជាកោះសន្តិភាពណាអញ្ចឹងណាលោកអ្នកណាអញ្ចឹងណាបាទអញ្ចឹងណាអញ្ចឹងខ្ញុំអត់ជាសមាជិកគណៈបព្វជិជនទេហើយខ្ញុំក៏រិះគន់គណៈបព្វជិជនបើខ្ញុំបងអ្នកដឹកនាំគណៈបព្វជិជនបើកភ្នែកឡើងណាផ្លូវមានតែ2ទេចែកប្រជាជនខ្មែររស់ចែកអ្នកនយោបាយខ្មែររស់កសាងសាមគ្គីជាតិបានគណៈបព្វជិជនកាន់អំណាចបានយូរបើមិនចឹងទេមេដឹកនាំគណៈបព្វជិជនត្រូវបរទេសផ្ដួលដល់បរទេសផ្ដួលវាខូចខាតដល់ប្រជាជននិងប្រទេសកម្ពុជាចឹងសម្ដេចហ៊ុនសែនអត់មានអនាគតវែងទេខ្ញុំមិនមែនដាក់ទំនាយទេណាសម្ដេចហ៊ុនសែនខ្ញុំហៅសម្ដេចទៅចុះចង់ហៅអីក៏បានដែរចង់ឲ្យខ្ញុំហៅព្រះអង្គម្ចាស់ហ៊ុនសែនក៏បានដែរឲ្យយល់ចំណុចនឹងផងងាប់ហើយលេងស៊ីខងគេម្លឹងម្លឹងងាប់ហើយលេងស៊ីខងអញ្ចឹងយូរយូរទៅបរទេសលោកដៃចូលភ្លាមដឹងមិនខ្មិចបានបរទេសលោកដៃចូលបានទេគឺបរទេសវាតាមស៊ើបអំពីកំហឹងឈឺចាប់របស់ខ្មែរឲ្យតែផ្ទៃក្នុងបែកខាងក្រៅលោកដៃចូលមកផ្ដួលយើងហើយណា
បន្ទាប់មកទៀតខាងចិនក៏អញ្ចឹងដែរគេដឹងច្បាស់ថាលោកហ៊ុនសែននៅជាមួយវៀតណាមសពថ្ងៃគេកវែងលុយចូលក្នុងប្រទេសកម្ពុជាដើម្បីធ្វើ concession ហើយបើយើងសងគេមិនរួចទេគេកាត់យកដីគេកាត់យកដីកាត់យកកោះកាត់យកឆ្នេរបើគេកាត់ហើយវាមិនគ្រប់គេត្រូវបច្ចេះឲ្យលោកហ៊ុនសែនរុញវៀតណាមឲ្យថយអញ្ចឹងអា concession សម្បទានរបស់វៀតណាមនៅកម្ពុជាដែលច្រើនណាគឺចិនគេចង់ឲ្យលោកហ៊ុនសែនហ្នឹងរុញវៀតណាមហើយយកនៅពេលហ្នឹងលោកហ៊ុនសែនក៏អត់ក៏ត្រូវប្រទះជាមួយវៀតណាមណាបើរុញខ្លាំងវៀតណាមផ្ដួលហ៊ុនសែនបើរុញតិចចិនថាលោកហ៊ុនសែនទៅមួយទេវិនិយោគចិននៅកម្ពុជានយោបាយចិនមិនអាចក្តាប់កម្ពុជាបានទេអញ្ចឹងចិនក៏អាចផ្ដួលហ៊ុនសែនបានដែរហើយបើយួនផ្ដួលហ៊ុនសែនប្រទេសកម្ពុជាក៏រងទុកប្រជាជនខ្មែរក៏រងទុកអារឿងដីឡើងថ្លៃបានឥឡូវនេះបន្តទៅរត់វិច្ឆ័យគ្មានយកដីនឹងតែផងនេះណាតែបើចិនផ្ដួលលោកហ៊ុនសែនប្រជាជនខ្មែរក៏មានរងទុកពីព្រោះជនជាតិវៀតណាមហើយនឹងខ្សែរយៈវៀតណាមនឹងវាត្រូវបំបាក់ប្រជាជនខ្មែរឲ្យប្រឆាំងចិនសពថ្ងៃសង់តែម៉ងប្រឆាំងចិនវាកើនឡើងនៅពេលសង់តែម៉ងប្រឆាំងវៀតណាមវាទៀបចុះពីព្រោះគេឲ្យអ្នកទប់ជើងក្រែនឹងខំប្រើនយោបាយស្អប់យួនលោកសំរងស៊ីអីនឹងខំប្រឹងនិយាយស្អប់យួនហ្នឹងមិននិយាយដើម្បីជួយខ្មែរទេគឺនិយាយឲ្យស្ថានភាពនៅក្នុងប្រទេសកម្ពុជាហ្នឹងកាលណាគេស្អប់រងស៊ីគេចោតរងស៊ីថាយួនអីចឹងទៅបញ្ហាយួននៅកម្ពុជាសោះថ្ងៃវាតិចយួនវាបានឱកាសនឹងបង្កើតសង្ទីម៉ង់ប្រឆាំងនឹងវត្តមានចិនហើយចិនអត់ទាន់មានរចនាសម្ព័ន្ធត្រឹមត្រូវនៅក្នុងស្រុកខ្មែរទេប៉ុន្តែលុយដាក់រាប់ពាន់លានហើយអញ្ចឹងនៅក្នុងគំនិតទៅថ្ងៃមុខបើសិនណាជាចិនឲ្យ concession ដោយឲ្យ loan ឲ្យអីឲ្យកម្ចីអីទៅហ៊ុនសែនបង់ការប្រាក់មិនទាន់ហ៊ុនសែនត្រូវកាត់ដីកាត់ឆ្នេរកាត់ដែនអាកាសកាត់កោះឲ្យបើកាត់នៅក្នុងសម្បទានមិនបានទេចិនវានឹងឲ្យព័ត៌មានថាទៅយកអាត្រីកោនឥណ្ឌូចិនមកវិញបើសិនណាជាហ៊ុនសែនគាត់តល់ច្រកឲ្យត្រូវទៅយកត្រីកោនឥណ្ឌូចិនមកវិញវាប៉ះជាមួយនឹងវៀតណាមដល់វាប៉ះនឹងវៀតណាមវាមានផ្លូវតែពីរឯងគឺបរទេសពីរហ្នឹងណាមួយអាចរំលំហ៊ុនសែនចោលហើយតាមរំលំហ៊ុនសែនចោលប្រទេសកម្ពុជាមានរឿងភ្លាមពីព្រោះមនុស្សដូចលោករតសំរងស៊ីនេះក្តាប់សក់ខ្មែរបាននេះហើយបើក្តាប់សក់ខ្មែរបានវិញអ្នកនៅក្រោមបកបគាត់ណាក្រមឆ្កែកាចក្រមសហាវរបស់ហ្នឹងហើយនឹងសមាជិកដែលនៅក្រោមលោកសំរងស៊ីហ្នឹងវាអក្រក់ដូច CPP ចឹងវានឹងចាប់ចងគេកាប់សម្លាប់គេហើយអំពើពុករលួយនៅក្នុងមនុស្សក្រោមសំរងស៊ីវាដូចគ្នានឹង CPP មករបរ9នេះពីពោះសតអ្នកក្លៀនវាសតជើងលេងបៀណាសតជើងឆ្លក់លបែងជើងឆ្លក់ស្រីជើងឆ្លក់អំណាចជើងមិនប្រកាយរកណាហើយបើអង្គភាពនៅក្រៅសមាជិកនៅក្រៅសតជើងស៊ីលុយស្ដាច់ជើងកិច្ចពន្ធជើងអីជើងលៀងលុយជើងអីដូចចឹងទៅពួកសមាជិកហ្នឹងក៏ទៅជំនួសលោកហ៊ុនសែនអត់បានហើយចំណែកឯអ្នកដែលចង់បំរើប្រជាជនលោកហ៊ុនសែនក្តិចរាល់ដងណាលោកហ៊ុនសែនក្តិចក្តិចរហូតណាឥឡូវហ្នឹងឲ្យ LDP ជាផ្កាយព្រឹកហ្នឹង
ជាប់5កៅអីប៉ុន្តែមូលឡោស៊ីដាក់គុំតិចកំខំវាសនាជាប់មូលឡោស៊ីដាក់ខំដាក់តិចកំវាសនាជាប់មូលគ្នាជាប់ហើយឲ្យខំវាសនាដើរដោយតុកតាអញ្ចឹងចូលសភាអត់មាន reservation politics ទេនៅក្នុងតួខ្មែរអត់មានទេអត់មាន political reservation ទេ There is no political reservation in Cambodia. Yeah. Hun Sen is acting alone and he show that his party is very greedy. So the change become the pain and the pain involved the intervention from foreign power. ហឹងនេះហើយងាប់ទាំងអស់វេទនាទាំងអស់ឥឡូវនេះចេះបានលុយហើយអ្នកណារត់ទៅវិញអ្នកណាតិមកក្រៅរួចក៏ហោះហើយប៉ុន្តែប្រជាជនខ្មែរភាគច្រើនណាមានប៉ាសពតចេញក្នុងរយៈពេល10ឆ្នាំទៅមុខទៀតប្រជាជនខ្មែរណាមានបញ្ញាចេញរួចបងប្អូនកូនក្មួយទាំងអស់គ្នាមានកាហ្វេ Amazon ផឹកមានម៉ូតូជិះមានឡានបើកខ្ញុំអត់ចង់ឃើញកូនចៅបងប្អូនទទួលរងទុក្ខវេទនាដោយសារសង្គ្រាមដូចសម័យខ្ញុំស៊ីកតុទេណាជាការពិតហើយកូនក្មួយមិនទៅស៊ីកតុដូចខ្ញុំទេអូខេខ្ញុំគឺជាតួអង្គស៊ីកតួជួអាចមកដូចជ្រូកចឹងខ្ញុំជឿថាបងប្អូនកូនក្មួយមិនចឹងនេះប៉ុន្តែបងប្អូនកូនក្មួយអាចคลายទៅជាជនភៀសខ្លួនដូចខ្ញុំខ្ញុំមើលឃើញប្រទេសកម្ពុជានៅក្នុងទស្សនវិជ្ជាឆ្ពោះទៅរកគ្រោះថ្នាក់ណាវាមិនចិត្តណាស់ណាទេប៉ុន្តែវានៅក្នុងរយៈពេល10ឆ្នាំ10ឆ្នាំអាចមានបញ្ហាបំបញ្ហា10ឆ្នាំបញ្ហាឆ្នាំទី5ដល់ណាពេលពោះអាណត្តិទី6នេះប្លន់គេយកអំណាចហើយកាលតែចែកកៅអីក៏មិនសមគ្រាន់តែរាប់ស្លឹកឆ្នាំក៏មិនសមធ្វើអីក៏មិនសមតើ2023ណាទៅធ្វើអីកើតអាជាការធម្មតាទេឲ្យហងតារាបើកណបតទៀតគាត់ព្រមធ្វើហើយអូខេឲ្យហងតារាបើកណបតទៀតគាត់ព្រមធ្វើហើយណាឲ្យប្អូនកាញ់លៃបើកណបតទៀតគាត់ព្រមធ្វើហើយឲ្យនារីរៀនវិបស្សនាបើកណបតទៀតគាត់ព្រមធ្វើដែរឲ្យច័ន្ទប៊ុនហុនដែលជាសមាជិកក្រុមឆ្វេងនៅប្រទេសអាមេរិកពីដើមទៅបើកណបកមេត្តភូមិហ្នឹងឥឡូវហ្នឹងគាត់អត់បានមកកៅអីផងទេធ្វើម៉េចគាត់មានលុយចាយណាដូចច័ន្ទប៊ុនហុនដែលជាបើកណបកហ្នឹងសិតតអ្នកធ្លាប់គ្រប់គ្រងហ៊ុនសែនឲ្យទៅជួយហ៊ុនសែនបើកណបកតាមមកកៅអីក៏មកក៏រស់ផងណាអញ្ចឹងគណៈបកមេត្តភូមិអញ្ចឹងឯងដែលមានប្រធានឈ្មោះច័ន្ទមនហនណាណាគាត់ក៏ដាច់ញាយអត់មានលុយទៀតទេណាអញ្ចឹងបើតបងឲ្យគាត់មានផ្ទះឲ្យគាត់នៅឲ្យគាត់បើកណៈបកច័ន្ទមនហនមិនអាចរកបានសិលាក់ឆ្នោតមកកៅអីទេព្រោះអីច័ន្ទមនហនបានមករស់នៅសំរេចហ្នឹងយូរហើយណាគាត់អត់មានតំណែងអីនៅក្នុងប្រទេសកម្ពុជាគ្រាន់តែថាគាត់នៅអាមេរិកនេះគាត់ជាសមាជិករបស់ពួកក្រហមនៅអាមេរិកគាត់ស្ដាប់ជួយរដ្ឋាភិបាលហេងរិនអីតាំងពីដើមមក
ណាគាត់ក៏ខាងវៀតណាមដែរគាត់ទៅណាហើយតាមមកអីអត់ឲ្យគាត់រស់ផងទៅម៉េចណាហ្វុនសិនប៉ិចត្រង់រ៉ានរិតក៏លោកចាស់ណាចុះមកត្រង់រ៉ានរិតក៏លោកចាស់ឲ្យឡានបុកពីរដងអញ្ចឹងសុខភាពលោកមិនសូវល្អទេទោះបីតដខ្យល់ប៉ុណាក៏ដោយហើយតិចលោកផ្លាប់ស្នៀតយកប៉ុនក្មេងមួយទៀតអា energy ធម្មពលរបស់លោកទៅអស់ហើយណាមួយត្រង់រ៉ានរិតដូចមានកម្មពីអីតាំងពីនេះមកយន្តដាក់រយៈជន់រហូតអញ្ចឹងត្រង់រ៉ានរិតទៅបីខ្ញុំធ្លាប់តិទៀនលោកមែនប៉ុន្តែលោកមិនអាចអស់បានយូរទេលោកនឹងសគត់ហើយឲ្យចាក់ពងមកដឹកនាំហ្វុនប៉ិចយ៉ាចាក់ពងប្រហែលជាតើតបខំចាក់ពងណាបើចាក់ពងក៏មិនចង់មកវិញអញ្ចឹងយកអ្នកណាមកដឹកនាំហ្វុនប៉ិចយកយុវនាតប្រហែលជាមកបើយុវនាប៉ិនយុវនាក៏ចាស់ដែរគាត់ក៏ស្គត់ឲ្យផាទេវីមកដឹកនាំហ្វុនប៉ិចឯងបាត់មកវិញបុយអរុនអ្នកស្មីឲ្យដឹកនាំហ្វុនប៉ិចគ្នាក៏ដកខ្លួនថយអញ្ចឹងទៅអនាគតហ្វុនប៉ិចអលីណាលើកលែងតែស៊ីសវត្តតូមីកូក៏ដូរផ្លាស់ទៅដឹកនាំហ្វុនប៉ិចអាហ្នឹងអាចបានមួយណាត់អញ្ចឹងសម្ដេចហ៊ុនសែនមេដឹកនាំអំណាចប្រជាជនបំផ្លាញតួតអស់បំផ្លាញតួតអស់អញ្ចឹងអ្វីដែលជាមហាជ័យជំនះនៅក្នុងឆ្នាំ2018ខែកក្កដាថ្ងៃទី29កន្លងទៅនេះខ្ញុំនៅថ្ងៃទី29នៅឡើយនៅប្រហែលម៉ោងទៀតបានចាក់ចូលដល់ពាក់ដល់ទៀតបើគណៈបកប្រជាជនមេដឹកនាំនៅតែបំផ្លាញតួលខោនចោលអស់នោះបានទួយណាលេងណាអាយុហុកគ្រីទៅបីអាណាក៏ដោយក៏គាត់มันអាចមកដឹកនាំហ្វុនប៉ិចបាននេះព្រោះហ្វុនប៉ិចត្រូវការរាជវង្សណាហ្វុនប៉ិចត្រូវការរាជវង្សរាជវង្សនោះទៅបែងកាច់កោចប៉ុណាដែរត្រូវការរាជវង្សម្នាក់ទៅហៅហ្វុនប៉ិចកើតចំណាំមើលណាហ្វុនប៉ិចអត់រាជវង្សដឹកនាំហ្វុនប៉ិចអលីណាអស់ហើយសុខខ្មែរឥឡូវនេះខ្ញុំនិយាយអំពីបញ្ហានឹងជូនណាមកដល់ចំណុចមួយទៀតខ្ញុំបាទសុំជំរាបបងប្អូនមិនបានចេញសោកនិយាយរឿងហ្នឹងមិនបានចេញសោកនិយាយរឿងហ្នឹងលោកអ្នកអាចគិតចេះថាចេញសោកហ្នឹងប្រហែលជាវាចេះតែចង់គ្រប់គ្រងណបប្រជាជនចេញសោកហ្នឹងវាចង់តែយកចិត្តហ៊ុនសែនលោកអ្នកគិតចុះណាទេណាកូនក្មួយគិតចុះខ្ញុំឈប់តវ៉ារឿងហ្នឹងហើយតែខ្ញុំសង់ជំរាបកូនក្មួយនិងលោកអ្នកទាំងអស់ថាមិនបានលើករឿងមិញហ្នឹងមកខ្ញុំស្ដាយណាស់ដែលកម្ពុជាគ្មានឱកាសខ្ញុំស្ដាយជាទីបំផុតនៅពេលប្រទេសយើងបោះបង់ចោលឱកាសកសាងសាមគ្គីជាតិណាខ្ញុំស្ដាយជាទីបំផុតដែលប្រទេសយើងកំពុងតែនាំគ្នាដើរទៅរកហើយណាភាព10ឆ្នាំទៅ5 10ឆ្នាំយើងមានបញ្ហាណាបើភូមិសាស្ត្រនយោបាយនៅអាស៊ីវាអត់ដូរទេអត់អីទេអត់តែមានច្បាំងនៅសមុទ្រចឹងត្បូងឬច្បាំងនៅទីនេះទីនោះបន្តិចបន្តួចណា
ឬក៏វាឈានទៅដល់ការធ្លាក់ចុះនៃហិរញ្ញវត្ថុសេដ្ឋកិច្ចនៅក្នុងតំបន់អាស៊ីធ្លាក់ចុះគឹបមាន depression ភ្លាមណាកម្មាន depression ភ្លាមកម្ពុជាធ្លាក់ក្នុងភ្លើងសង្គ្រាមភ្លាមកាហ្វេ Amazon លែងបានផឹកស្ពាយថងមួយមួយរត់ចូលជំរំជនភៀសខ្លួនដីឡើងថ្លៃប៉ុណ្ណាក៏ដោយដូរអង្គរមកកំប៉ុងអត់បានអ្នកណារត់រួចមកអឺរ៉ុបទៅអូស្ត្រាលីទៅណូវ៉ាហ្សេឡង់អានឹងរួចខ្លួនប៉ុន្តែប្រជាជនខ្មែរ6 10លានអ្នកមានណារត់រួចរត់វាមួយយើងអាចមានម៉ូតូជិះយើងអាចមានឡានបើកយើងធ្វើនេះធ្វើនោះប៉ុន្តែរត់វាមួយបងប្អូនពីព្រោះយើងស្រឡាញ់ទឹកដីរបស់យើងយើងរស់នៅវាស្រួលណាបងប្អូនតម្រាំតែកាយចរិតដូចខ្ញុំរស់នៅបរទេសកើតណាពិបាកមែនទេណាមានខ្មែរនៅបរទេសសុខចិត្តទៅរស់នៅស្រុកខ្មែរវិញនេះស្អីចុងចិត្តស្រុកខ្មែរហើយរស់នៅស្រុកខ្មែរដែរស្អីដោយសារចង់ឃើញខ្មែរនឹងបានសុខអ្នកទៅនឹងក៏ចង់សុខហើយចង់បានសុខយូរហើយចប់បាត់10ឆ្នាំទៅ5 10ឆ្នាំទៀតរៀងនាំវារត់ម្សាទៀតមិនទៅណាសំបីតែសំដីរបស់កូនប៉ែនសវណ្ណមកពីស្រុកយួនណានាងនឹងម្ដាយយួនឯងឪពុកខ្មែរខ្ញុំសុំទៅសារដែលនាងនឹងនិយាយអញ្ចឹងហើយការនិយាយរបស់នាងនឹងខ្ញុំជឿថាជាសមានចិត្តរបស់នាងនឹងពិតប្រាកដនាងនឹងរស់នៅស្រុកយួនឯងប៉ុន្តែនាងនឹងចេះនិយាយខ្មែរអីស្ដាប់បានអញ្ចឹងហើយនាងនឹងមានមនោសញ្ចេតនាជាខ្មែរគ្រាន់តែលើកដៃសំពះក៏សមដែរទោះបីយ៉ាងណាក៏ដោយណាហើយនាងនឹងមកបំពុកនឹងបានប្រាប់ទៀតថាម៉ែខ្ញុំមិនមែនកូនផាំយ៉ាងដងទេតែខ្ញុំបានរស់នៅជាមួយពុកខ្ញុំហើយខ្ញុំក៏ស្រឡាញ់ឪខ្ញុំដែរជាសម្ដីមួយដ៏សុភាពរាបសារអញ្ចឹងអ្វីដែលខ្ញុំបានលើកយកមកនិយាយបងប្អូនវាជាការគិតសម្រាប់អនាគតយើងខ្ញុំអត់ទៅរស់នៅក្នុងស្រុកខ្មែរវិញទេប៉ុន្តែស្រុកខ្មែរខ្ញុំមិនចង់ឲ្យបងប្អូនវិញសាពាយធ្វើជនភៀសខ្លួនទេណាហ៎គ្មានសោះឡើយដូច្នេះហើយខ្ញុំមើលឃើញប្រទេសកម្ពុជាអត់មានអ្នកណាគិតពីអនាគតទេសម្ដេចហ៊ុនសែនខំធ្វើកុនធ្វើអីចំចំណាយលុយច្រៀងចម្រៀងអីចាក់កសែតអីមានអ្នកច្រៀងអីអបអរសាទរតាំងពីជំនាន់ក្រាំងយៅមកសម្ដេចហ៊ុនសែនបានឲ្យគេសង់ស្តូបនិមិត្តរូបអីស្ដេចកនអីសពគ្រប់សម្ដេចហ៊ុនសែនឲ្យគេបោះកាក់មាសនៅក្នុងធនាគារជាតិដាក់រូបនេះអីសម្ដេចហ៊ុនសែនសាងសង់សមិទ្ធផលរាប់ភ្លេចតែសម្ដេចហ៊ុនសែនអត់មានអនាគតទេណាយើងគិតមើលប្រទេសកម្ពុជាយើងងឹតឈឹងភ្លឺតែប្រទេសកម្ពុជាវាយើងដូចជាទីងងឹតមួយអញ្ចឹងហើយមានភ្លើងមួយភ្លឺកដាលប៉ុន្តែដើរទៅគៀនគៀនងឹតទាំងអស់ពលគឺអនាគតអត់មានព្រះមហាក្សត្រព្រះអង្គអត់មានហើយស្អីទេព្រះអង្គមិនទាន់ចាស់ទ្រុឌទ្រោមទេប៉ុន្តែបើព្រះអង្គកាំងបេះដូងសកត់វិញហ៎រាជបល្ល័ងខ្មែរត្រូវយកស្ដេចមួយអង្គទៀតឡើងសោយរាជហើយបើយើងមើលក្នុងជួររាជវង្សានុវង្សហ៎មើលមិនឃើញម្ដងអង្គណាមកជួយប្រាប់ខ្ញុំមើលអង្គណាឡើងសោយរាជអង្គណាបកូនណាលោកអត់មានអនាគតទេលោកអត់មានពុនស្មាតោណាស្មាតោលោកអត់មានពុនទេណាសប្ដងៃលោកគង់សោយរាជហ្នឹងដើម្បីថែម្ដាយលោកបន្តិចទៀតអ្នកម្នាក់មិនខ្មិចអ្នកម្នាក់នេះក៏ស្លាប់ទៅ
ហើយចុះបើបកូនណាកាំងដែលឡងឆ្លាប់ទៅរាជបលាំងខ្មែរឲ្យណាឡើងសោយហេណាបើយើងមានរាជវង្សានុវង្សសត្វបេបហើយផ្កាក់សត្វបេបណាខ្លះទៅឲ្យឡាយរវល់លេងបៀខ្លះទៅអត់ចេះអីខ្លះទៅមានប្រវត្តិមិនល្អលើកចាក់កំពុងឲ្យឡើងមិនបើចាក់កំពុងឆ្លងធ្វើអបគមតបបំបីស្រុកខ្មែរទៅធ្វើសោយរេតមិនកើតរ៉ានដិតបន្តិចទៀតឡានបុកពីបេដងបន្តិចទៀតលោកសុគតហើយយកយុវនិតមិនបើយុវនិតសាក់ពេញខ្លួនយកអរុនរស្មីមិនអរុនរស្មីតាមច្បាប់រាជអរុនរស្មីអស់ឈាមជាស្ដេចហើយព្រោះមានប្តីរាជមិនប្រមាថប្រជេស្ដាទេណាអាងឹតដូចយប់ណាអង្កត់ដូចយប់អរគុណហេងសុភ័ក្រខំផងស្ដាប់ពូទៅក្មួយអើយពូអត់តបមួយឯងទៅលោឡាយតិចទេពូពូក្រោយថ្ងៃទី10 29នេះពូសង្ឃឹមដល់គណៈប្រជាជនយកអំណាចបានទាំងអស់ហើយប៉ុន្តែឲ្យវា fair បន្តិចទៅអត់ទេលោកអើយគ្មានណាគិតទេឥឡូវក្មួយឯងមកជេរពូឯងមកជេរអំជេរទៅអំដូរចិត្តណាអំអត់នេះទេណាអរគុណហេងសុភ័ក្រឲ្យក្មួយឯងមិនយល់ធ្វើម៉េចទៅក្មួយណាຕົកពេលឲ្យក្មួយឯងយល់ធ្វើម៉េចពីដើមមកពូចេះតវ៉ាលើឈប់ពូខំប្រឹងនិយាយដើម្បីឲ្យខ្មែរបានគិតគូររឿងហ្នឹងនិយាយនេះនិយាយដើម្បីឲ្យគិតអញ្ចឹងផ្នែកខាងរាជជាញោមងឹតដូចយប់ណាសូមបីទៅយកព្រះអង្គចាស់តូមីកូឲ្យលោកឡើងសោយរាជមុខលោកនោះវាអត់ណ້ອຍផ្ទៀនណា Can you believe that if he sit on the throne and he smile it doesn't look good right មែនស្អាតដូចបកូនណាទេនោះណាញាប់ណាញាប់មែនតើអញ្ចឹងរាជវង្សានុវង្សណាងឹតដូចយប់ណាអាងឹតដូចយប់ណាហើយនៅក្នុងណាប្រជាជននៅក្នុងណាប្រជាជនសម្ដេចហេងមិនគាត់អត់ចង់ទៀតទេគាត់ចាស់ដែរហើយហើយគាត់ចង់បានតែប៉ុណ្្នឹងគាត់ក៏មិនប្រជែងជាមួយនឹងសម្ដេចហ៊ុនសែនដែរណាមានពេលគាត់លេងខ្លាឃ្លោកអីលេងបៀវាយបៀប្រាំងវាអីចឹងទៅវាសុខសាន្តហើយកូនចៅគាត់ក៏ស្រួលហើយអូខេងាកតែសម្ដេចហ៊ុនសែនលោកអត់មានអនាគតលោកថាលោកស្រឡាញ់កូនចៅលោកប៉ុន្តែលោកអត់មានអនាគតបន្ទាប់ទៀតសម្ដេចហ៊ុនសែនលោកមានកម្មមួយលោកអត់រើសទាយាទេមុនដំបូងយើងនឹកឃើញថាលោករើសហ៊ុនម៉ាណែតតែទីបំផុតលោក control everything អត់ឲ្យហ៊ុនម៉ាណែត control ទេណារវាងហ៊ុនម៉ាណែតនិងហ៊ុនម៉ូនីឆ្លោះគ្នាទៀតគេស្រឡាញ់គ្នាគេនៅមុខប៉ាប៉ុន្តែពីក្រោយខ្នងគេទីតីពីគ្នារើសម៉ូនីក៏មិនបានរើសមនិតក៏មិនបានណាចឹងវាអត់មានទេអាចំណាយឆ្នាក់ដឹកនាំដតៃតៃទៀតយើងគិតមើលឥឡូវនឹងគិតមើលហោមើលតកូលហោជ្រេហើយក្រោយពីតកូលហោគឺហោនំហុងណាក្រោយពីលោកហោនំហុងបានចាស់ទៅអឺកូនចៅលោកហោនំហុងទាំងអស់ដែលលោកហោនំហុងចង់ត្រៀមលក្ខណៈដើម្បីចូលអាហ្វែត្រង់ជ្រេឲ្យខ្លាំងយើងឃើញថាសមាជិកតកូលហោសប្ងៃអស់ស្ដងគាត់
ណាតកូលហៅធ្លាប់បានណាធ្លាប់បានប្រណាំងប្រជែងជាមួយនឹងណាធ្លាប់បានប្រជែងជាមួយតកូលមួយទៀតដែលតកូលហ្នឹងមេតកូលហ្នឹងកាន់ក្រសួងយុត្តិធម៌ហើយមានកូនចៅរបស់ខ្លួននៅក្នុងការបរទេសតកូលហៅប្រណាំងប្រជែងជាមួយតកូលហ្នឹងហើយដាក់តកូលហ្នឹងឲ្យដួលតកូលហ្នឹងដួលហើយដួលអស់ហើយអញ្ចឹងតកូលហ្នឹងអត់កាន់ក្រសួងការបរទេសទៀតទេតែតកូលហៅมันអាចបណ្ដោះបណ្ដាលកូនឲ្យកាន់ក្រសួងការបរទេសបានឥឡូវកូនចៅតកូលហៅអ៊ីវអស់ហើយទោះបីខំធ្វើការប៉ុណ្ណាក៏ដោយវាមានសមាជិកតកូលមួយទៅបំផ្លាញតកូលហៅអៃដាមអ៊ុចបរិទ្ធឡើងទៅកសាងតកូលនៅក្នុងក្រសួងការបរទេសអត់បានទោះបីអៃដាមអ៊ុចបរិទ្ធធ្លាប់ជាអំបាសាដឺនៅសុកយួនធ្លាប់ជាអំបាសាដឺនៅអង្គការសហជីវជាតិឡើងមិនរួចនៅត្រឹមរដ្ឋលេខាធិការអញ្ចឹងផ្កាយព្រឹកមួយរះនៅក្រសួងការបរទេសគឺប្រាក់សខុនណាគាត់មានចំណេះចេះដឹងមានសមត្ថភាពតែប្រាក់សខុនបានតែទទួលខុសត្រូវក្រសួងការបរទេសតែឡើងមិនរួចហើយកសាងតកូលអត់បានព្រោះឥឡូវហ្នឹងអាមេរិកកាំងគេបានឃើញថាប្រាក់សខុនជាចំណាយនៅក្នុងបញ្ជីខ្មៅគេមិនទាន់ដាក់នៅក្នុងបញ្ជីខ្មៅទេប៉ុន្តែជាចំណាយហើយគេក៏ដឹងដែរថាប្រាក់សខុនគាត់ឡើងមិនហួសពីហ្នឹងទេណាគាត់ពីដើមគាត់ជាអ្នកជាទូតនៅប្រាំងឪពុកគាត់ធ្លាប់ទេជាការទូតដែរហើយក្រោយមកគាត់មានការចេះដឹងប៉ុន្តែគាត់ប្រហែលជាមិនសម្រេចថាគាត់កសាងអីនៅកម្ពុជាទេគាត់ប្រហែលជាឆ្លាតណាអៃដាមប្រាក់សខុនគាត់ប្រហែលជាឆ្លាតដូច្នេះគាត់ make some money គាត់ go back to France គាត់មិនកសាងតកូលទេគាត់មិនមានគំនិតដោយតកូលហៅទេអញ្ចឹងសូមការបោះទេអត់មានទេបើសិនណាជាមានគេដាក់ប្រាក់សខុននៅក្នុងបញ្ជីខ្មៅក្រសួងការបរទេស become handicap ឃើញទេឃើញខូចមួយក្រសួងមួយទេក្រសួងការពារជាតិណាពីដើម Thailand គេខ្សាប់ប្រាប់អាមេរិកគេថាមេដឹកនាំខាងក្រសួងការបរទេសហ្នឹងធ្លាប់កើតនៅកោះកុងជាប់សាច់ជាប់ឈាមជាមួយសៀមចេះនិយាយសៀមអញ្ចឹងណាណាតែឥឡូវហ្នឹងអាមេរិកវាមកដាក់ក្រសួងការមេក្រសួងការពាជិត្រក្នុងជីខ្មៅណាហើយគាត់ក៏ចាស់ដែរហើយអាចគាត់មិនមានបញ្ហានឹងជីខ្មៅតែគាត់ក៏ចាស់ដែរគាត់អាចស្លាប់ទូលមរណភាពណាគាត់មួយដែលមកគេកោះកុងណាហ្នឹងហ่ะអញ្ចឹងក្រសួងការពាជិត្រវាមានតែឧត្តមសេនីយ៍ដែលជាប់នៅក្នុងបញ្ជីខ្មៅក្រៅពីហ្នឹងមានឧត្តមសេនីយ៍ជនជាតិវៀតណាមអីក្នុងហ្នឹងអានឹងរឿងផ្សេងណាតែវាអត់មានឧត្តមសេនីយ៍ជនជាតិចិនក្នុងហ្នឹងទេអញ្ចឹងជាហានិភ័យរបស់សម្ដេចហ៊ុនសែនពីពួកក្រសួងការពារជាតិបើឧត្តមសេនីយ៍ខ្មែរមួយចំនួន
ខ្លាយទៅជាសមាជិកបញ្ជីខ្មៅអ្នកដែលកាន់កងទ័ពនៅក្នុងក្រសួងការពារជាតិវាធ្លាក់ទៅដល់តំណែងវៀតណាមលោកទៀបាញ់គាត់ចាស់ដែរហើយគាត់ឈឺទ្រទ្រោមហើយពីដើមសៀមពីដើមថៃគេគិតថាក្រសួងការពារជាតិមានមនុស្សគេនិយាយរាប់បានឥឡូវលោកទៀបាញ់ក៏គាត់ចាស់ហើយណាអញ្ចឹងលោកទៀបាញ់គាត់តិចតិចគាត់ធ្លាក់ក្នុងបញ្ជីខ្មៅឬក៏ទួលមរណភាពក្រសួងការពារជាតិឧត្តមសេនីយ៍ភាកចានដែលអត់ចេះច្បាំងជាឧត្តមសេនីយ៍ចំណិតរបស់សម្តេចហ៊ុនសែនធ្លាក់ក្នុងបញ្ជីខ្មៅអញ្ចឹងក្រសួងការពារជាតិអត់មានទេកងទ័ពតែធ្លាក់ទៅលើកណ្ដាប់ដៃរបស់ប្រូហាណូយណាក្រសួងមហាផ្ទៃលោកសខេងនៅមានកម្លាំងនៅឡើយប៉ុន្តែសខេងណាអាមេរិកគេអានឡាយយូរហើយណាគេអានឡាយយូរហើយគេចង់ធ្វើជា balancing for អីយូរហើយប៉ុន្តែវាទៅមិនរួចបងលោកសខេងក៏អត់មានសេចក្តីក្លាហាននឹងធ្វើអីក្រៅពីបម្រើលោកហ៊ុនសែនទេលោកសខេង is very nice guy សម្រាប់លោកហ៊ុនសែនប៉ុន្តែលោកសខេងក៏អត់ចូលចិត្តសាច់ញាតិរបស់លោកហ៊ុនសែននៅក្នុងមហាផ្ទៃទេតាំងពីហុកឡុងឌីស្លាប់ទៅឧត្តមសេនីយ៍នៃសាវឿនបានទទួលអំណាចតែ 40% នៃអំណាចហុកឡុងឌីឧត្តមសេនីយ៍នៃសាវឿនផ្កាយ4មាសមែនប៉ុន្តែมันមានអំណាចដោយហុកឡុងឌីទេហើយបច្ចុប្បន្នឧត្តមសេនីយ៍នៃសាវឿនឈឺហើយធ្លាក់ក្នុងបញ្ជីខ្មៅទៀតហើយលុយរបស់ឧត្តមសេនីយ៍នៃសាវឿនគេដឹងទាំងអស់ទាំងសេចក្តីទាំងអីគេដឹងទាំងអស់ដល់អញ្ចឹងឧត្តមសេនីយ៍នៃសាវឿនអត់អាចនឹងទៅជំនួសលោកហ៊ុនសែនបានទេហើយលោកហ៊ុនសែនក៏អត់ប្រុងនឹងលើកឧត្តមសេនីយ៍នៃសាវឿនទៅហោះពីទទួលបន្ទុកខាងប៉ូលីសជាតិដែរណាលោកអ្នកជួយគិតមើលអញ្ចឹងនៅក្នុងមហាផ្ទៃมันច្បាស់លាស់ឧត្តមសេនីយ៍ខ្សៅសុខាវាមានគេចោទថាគាត់អីអីចឹងទៅដល់អញ្ចឹងទៅមនុស្សមានការសង្ស័យណាមនុស្សមានការសង្ស័យយើងមិនដឹងថាភក្តីភាពគាត់ទៅនៅណាទេលោកហ៊ុនសែនឆ្លងអីជាប់អបអានអញ្ចឹងកាន់ខាង PM នឹងយូរហើយណាប៉ុន្តែ identification របស់គាត់វាមានបញ្ហាហើយឥឡូវគាត់ធ្លាក់ក្នុងបញ្ជីខ្មៅដែរបន្តិចទៀតចូលក្នុងបញ្ជីខ្មៅដែរណាយើងងាកទៅក្រសួងសេដ្ឋកិច្ចវិញចូលបញ្ជីខ្មៅបាត់មិនទាន់បានកសាងអីផងចូលបញ្ជីខ្មៅហើយណាដូច្នេះហើយបើសិនជាលោកហ៊ុនសែនរៀបចំឲ្យកើតសាមគ្គីភាពជាតិអាមជីខ្មៅនឹងលុបអស់លីងពីព្រោះអីពីព្រោះអាមេរិកវាអត់ដាក់ឧត្តមសេនីយ៍ហើយនឹងមន្ត្រីនឹងនៅក្នុងជីខ្មៅទេបើសិនជាលោកហ៊ុនសែននឹងគាត់show អាមេរិកថាគាត់ control កម្ពុជាប៉ុន្តែមិនអោយបរទេសចិននិងយួនផ្ដួលបានអាមេរិកមិនទៀមទាឲ្យលោកហ៊ុនសែនប្រូអកាំងទេព្រោះលោកហ៊ុនព្រោះអាមេរិកវាមិនមែន micro manage Cambodia វា macro manage អាស៊ានយល់ទេអញ្ចឹងវាអត់ចង់ឲ្យលោកហ៊ុនសែនប្រូវាទេវាឲ្យលោកហ៊ុនសែននៅស៊ីបាយចិននៅស៊ីបាយយួនដែរប៉ុន្តែវាមិនចង់ឲ្យលោកហ៊ុនសែនធ្វើកាយវិការណាមួយដែលយួននឹងចិនអាចផ្ដួលហ៊ុនសែនបានអាមេរិកគេជឿថាហ៊ុនសែន is controlling force ប
ប៉ុន្តែគេឃើញអាការរិចរិលរបស់អំណាចហ៊ុនសែនដែលធ្វើឲ្យបរទេសចិននិងយួនអាចផ្ដួលហ៊ុនសែនបានអាមេរិកគេគិតរបៀបជា IR ហើយដល់ចំណែកណាអើឆាយអើយអាហ្នឹងយើងចោតទេណាកូនឆាយឆុងប្អូនក្មួយគ្មានខ្មែរណាមួយចង់ធ្វើឆ្កែបរទេសទេកូនអើយក្មួយអើយតែដោយសារយើងបែកបាក់ខ្លាំងពេកហើយចោតគ្នាទៅស្អប់ដល់ស្អប់ទៅម្នាក់រកទីពឹងដូចនៅអាមេរិកចឹងកូនខ្មែរអត់ចង់ធ្វើបងតូចបងធំទេប៉ុន្តែដោយសារស្បែកខ្មៅធ្វើຕົកខ្លាំងពេកដើម្បីប្រកាន់អំណាចកូនខ្មែរចូលហ្គែងអស់ច្រើននៅក្នុងទសវត្សឆ្នាំ80ហើយនិងដើម90ខ្មែរមិនចង់ធ្វើឆ្កែគេទេតែដល់ពេលយើងចោតគ្នាខ្លាំងពេកទៅអីអញខាងឯណាអញចោតអញទៅរបងឯកមួយដល់អញ្ចឹងទៅយើងស្វ័យប្រវត្តិយើងចូលទៅក្នុងតាក់មកបរទេសអញ្ចឹងសូមបងប្អូនជនរួមជាតិសូមឲ្យបើកចិត្តឲ្យទលាយហើយចេះតែរកដំណោះស្រាយទៅដំណោះស្រាយវាទាល់អស់ហើយសពថ្ងៃមានតែអ្នកចងអាឃាតមានគេអ្នកចងបាញ់ខ្ញុំចោលមានគេបំផ្លាញខ្ញុំសពគ្រប់គាត់តែខ្ញុំនិយាយដើម្បីឲ្យរកដំណោះស្រាយហើយខ្ញុំនឹងប្រាប់ថាកន្លែងខ្លះគោវិសកកគោចាស់សកកណាដូច្នេះហើយគួរណាស់ឈប់ទឹមទៅប៉ុន្តែមានគោចាស់ខ្លះគាត់ចង់អូរតេះពីព្រោះគាត់យល់ថាគាត់គឺជាគោតែមួយគាត់ដែលអាចអូរតេះបានតងនឹងហើយបងប្អូនឈ្លោះគ្នាមួយខ្ញុំទៅឥឡូវនេះខ្ញុំក្រោយ29ខ្ញុំលែងឈ្លោះហើយខ្ញុំលែងតវ៉ាខ្ញុំលែងឈ្លោះខ្ញុំលែងតវ៉ាហើយខ្ញុំនឹងបង្កើតកម្មវិធីមួយនាំចូលលោកអ្នកបន្តិចទៀតខ្ញុំសប្ដាហ៍កំពុងតែ do research ខ្ញុំចង់ set up integration live show ខ្ញុំនឹងចង់យកឲ្យមនុស្សខ្មែរដែលចង់បញ្ចេញទស្សនៈអំពីជាតិហ្នឹងមកនិយាយឲ្យលោកអ្នកស្ដាប់ជំនួស James Sock ណាជំនួស James Sock ម្នាក់ឯងគឺចង់ឲ្យខ្មែរយើងអ្នកចេះដឹងហើយខ្ញុំនឹងអញ្ជើញកូនក្មួយនៅក្នុងស្រុកឲ្យចូលមកក្នុង show ខ្ញុំណាដើម្បីនឹងនិយាយឬក៏ខ្ញុំពឹងពាក់ប្អូនទូចវិបុលCambodian American Alliance ឲ្យបង្កើតនៅវេទិកាហើយខ្ញុំនឹងរកកូនក្មួយអស់លោកនៅស្រុកខ្មែរឲ្យចេញយោបល់ហើយមិនបាច់ខ្លាំងខ្លាណាស់ណាទេបើចេញយោបល់ណាដែលត្រជាក់ក៏បានដែរកុំឲ្យយើងមានបញ្ហាណាព្រោះនិយាយអីទៅខ្លាចលោវាមានបញ្ហាសមាជិកនយោបាយយល់ច្រឡំអីចឹងធ្វើទុកបុកម្នេញប៉ុន្តែចង់ឲ្យមកនិយាយមកចង់ឲ្យក្មេងខ្មែរឡើងនិយាយពីការយល់ឃើញរបស់ខ្លួនអញ្ចឹងមិនមែនខ្ញុំនឹង expect to be too age ទេណាហើយសុំទោសផងថ្ងៃនេះពាក់អាវនេះដោយសារអត់អាវពាក់រកអីមិនឃើញដល់ម៉ោងទៅទាញមកពាក់មកតាមពិតខ្ញុំចង់តែពាក់អាវចាស់ទេព្រោះខ្ញុំចង់បង្ហាញពីភាពមួយដ៏សាមញ្ញជាទីបំផុតណាអាវនេះវានៅចិត្តខ្លួនក៏ទៀងមកពាក់ដែរនិយាយប្រាប់តាមត្រង់អញ្ចឹងបាទបងសវ័តក៏ធ្លាប់មានមតិផ្ទុយពីខ្ញុំពេលយើងចង់បញ្ចេញវាយើងចិត្តងប់ហើយបងយើងបន្តិចទៀតយើងងប់អស់ហើយ
ណាហើយបើយើងងាប់អស់ហើយចុះម៉េចបើយើងដឹងថាយើងចិត្តងាប់ហើយយើងមិនក៏មិនមិនសល់ទុកនៅពាក្យសម្ដីដ៏ល្អសម្រាប់កូនចៅយើងយកទៅគិតណាការតវ៉ាវាតែងតែមានក្រោតក្រៀតអញ្ចឹងហើយប៉ុន្តែយើងចង់ឲ្យនៅយោបល់មួយដែលល្អបាទអចិត្រាវងដឹងពូទិញអាងនឹងថ្លៃម៉ានេះ $11 99សេនទិញតាម Amazon ណាមែនអាវខ្មែរទេកូនអាវបោះឥណ្ឌូនេស៊ីបោះសៀមអីតាណាចុះខ្មែរអាវថ្លៃពេកកូនលេងសិត85អីមានលុយណាទិញអាវខ្មែរកាត់អញ្ចឹងអីយកមកលក់នៅអាមេរិក80ណាខ្ញុំអត់មានលុយទិញទេខ្ញុំទិញតាម Amazon តានឹងនិយាយលេងតិចអញ្ចឹងអ្វីដែលលើកមកនិយាយនេះគឺអញ្ចឹងខ្ញុំឃើញគណៈបកប្រជាជនឈ្នះខ្ញុំឃើញគណៈបកប្រជាជនមានអំណាចប៉ុន្តែខ្ញុំអត់ឃើញគណៈបកប្រជាជនមានអនាគតខ្ញុំមិនមែនប្រកាសទេបងប្អូនគណៈបកប្រជាជនលោកហ៊ុនសែនអត់មានអនាគតទេចុះបើស្រុកយើងវិច្ចបង្វាច់ធ្វើជនភៀសខ្លួនទៀតហ្នឹងកម្មហើយណាពីមួយថ្ងៃទៅមួយថ្ងៃសម្ដេចហ៊ុនសែនជាពាក់ចិនរដ្ឋចានពីមួយថ្ងៃទៅមួយថ្ងៃយួនឃ្លាំមើលសម្ដេចហ៊ុនសែនថាតើចូលចិនជំរឿនណាពីមួយថ្ងៃទៅមួយថ្ងៃចិនគិតគូឲ្យខ្មែរធ្វើសម្បទានឆ្នេរសម្បទានកោះសម្បទានភ្នំសម្បទានដីពីព្រោះលុយចិនជះមកចានណាហើយសពថ្ងៃហ្នឹងចិនគេខ្សាប់ប្រាប់សម្ដេចហ៊ុនសែនថាបង់តការប្រាក់ទៅបងតការប្រាក់ទៅអត់មានបញ្ហាទេបងការប្រាក់កលានុភាពប្រទេសកម្ពុជាមានឱកាសកលានុភាពនៃប្រទេសកលានុភាពនៃប្រទេសកម្ពុជាមានឱកាសនឹងយកកម្ចីពីចិនបានច្រើនពាន់លានទៀតប៉ុន្តែជាអន្ទាក់ទេណាហើយលោកហ៊ុនសែនគាត់គិតអញ្ចឹងអ្នកនៅក្រោមប្រកបគាត់បើលោកហ៊ុនសែនសួររដ្ឋមន្ត្រីគាត់រដ្ឋមន្ត្រីណាក៏ដោយមានគំនិតគិតអញ្ចឹងអញថាថ្ងៃធ្វើរដ្ឋមន្ត្រីអញមានប៉ាសពតពីរអញមកពីបារាំងអញមកពីអូស្ត្រាលីអញមកពីណូវែលសេឡង់អញមកពីអាមេរិកអញមកពីប្រទេសនានាហ៊ុនសែនគាត់មានអំណាចប៉ុន្តែហ៊ុនសែនគាត់ឆ្លាតខាង dictator គាត់ឆ្លាតខាងប្រកាកូនចៅអញមិនអាចតពូជរស់ក្រោមលោកហ៊ុនសែនបានទេពីព្រោះចំនួនរវាងខ្លង់មួយទៅខ្លង់មួយអាចឲ្យកូនចៅអញដាច់ពូជឧទាហរណ៍ជាក់ស្ដែងគេឆុនអត់តពូជបានទេអឺហៅនំហុងអត់តពូជបានទេចែមស្ងួនបំផ្លាញគ្នាទៅដាច់ពូជចែមស្ងួនណាអឺគួសារចាមប្រសិទ្ធជើងតយោលុយក៏កសាងបានដូច្នេះហើយគ្រប់អ្នកដែលខ្លាំងនៅក្នុងគណៈបកប្រជាជនដែលបម្រើហ៊ុនសែនផ្លូវមួយដើម្បីកសាងគួសារបានគឺបញ្ជូនលុយប្រមូលលុយពុកណាប្រមូលលុយពុកលួយហើយនៅបន្តប្រមូលលុយប៉ុន្តែមើលជើងការរំសួលដាក់មេប្រុចបានជាអាមេរិកាំងវាមើលឃើញអញ្ចឹងវាដាក់ពួកហ្នឹងក្នុងជីខ្មៅអាមេរិកាំងវារៀបពួកហ្នឹងវាមិនទាន់ដាក់ទាំងអស់ទេវាដាក់តែមួយទេប៉ុន្តែវារៀបឈ្មោះក្នុងជីខ្មៅដើម្បីអីដើម្បីបង្អើលមន្ត្រីរបស់ហ៊ុនសែនឲ្យនៅធ្វើការជុំវិញហ៊ុនសែនមិនបានវាចង់ឲ្យពួកហ្នឹងនៅក្នុងស្រុកអត់ហ៊ានយកលុយចេញក្រៅទី1កាលណាលុយចេញក្រៅខ្មែរវេទនីអាមេរិកាំងវាជួយខ្មែរប៉ុន្តែអាមេរិកាំងខ្មែរយើងអត់ដឹងខ្មែរយើងខំដៃគេគេចង់ឲ្យគេចង់ឲ្យលុយនឹងនៅក្នុងស្រុកខ្មែរនៅឡើយកុំឲ្យចេញហើយគេចង់ឲ្យមន្ត្រីអស់ហ្នឹងខ្លាច
អាបញ្ជីខ្មៅហ្នឹងកុំឲ្យចេញមកក្រៅឲ្យនៅជុំវិញហ៊ុនសែនដល់នៅជុំវិញហ៊ុនសែនបានជួយហ៊ុនសែនកុំឲ្យយួនហើយអញ្ចឹងតបាក់ក្បាលហ៊ុនសែនងាយពេកណាតបាក់ក្បាលហ៊ុនសែនងាយពេកឃើញទេណាអញ្ចឹងអារឿងបញ្ជីខ្មៅហ្នឹងវាជាកបិតមុខពីរមួយវាជួយហ៊ុនសែនមកជាហៀងមួយទៀតចងហ៊ុនសែនណាជួយហ៊ុនសែនជួយយ៉ាងម៉េចមនុស្សនឹងអត់កាលណាដឹងថាខ្លួននៅក្នុងបញ្ជីខ្មៅអត់ហ៊ានចេញមកក្រៅទេមិនស្អីហ៊ានបញ្ជូនលុយចេញមកក្រៅទេអញ្ចឹងកាលណា the containment system cash is still trafficking within the Cambodian boundary Cambodia has some money to spend yeah we slow down the outflow of cash ហើយសួរថាមន្ត្រីអស់នឹងបានលុយពីណាមកពេលលោកហ៊ុនសែនគាត់ថាអេដាមឥឡូវយើងគិតយ៉ាងម៉េចដើម្បីអភិវឌ្ឍអានេះដើម្បីកសាងអានេះតើគិតយ៉ាងម៉េចខ្ញុំបំរុងនឹងយកកម្ចីចិនប៉ុណ្ណេះរយលានប៉ុណ្ណេះរយលានរដ្ឋមន្ត្រីទាំងអស់រដ្ឋមន្ត្រីទាំងអស់នឹងប្រាប់ទៅសម្ដេចហ៊ុនសែនវិញថា That is a good idea គំនិតល្អចឹងខ្ចីម៉េចបានជារដ្ឋមន្ត្រីនឹងចង់ឲ្យខ្ចីពេលប្រុសខ្ចីមករដ្ឋមន្ត្រីនឹងអាចកាច់យកលុយនឹងឧទាហរណ៍ដោយការកសាងពលានយន្តហោះក្រុងភ្នំពេញ1100លានតម្លៃនៃការកសាងពិតប្រាកដរបស់ចិនប្រហែលជា700លានតែខ្មែរត្រូវខ្ចីត្រូវខ្ចីហិរញ្ញវិទានដែលចិនគេប្រើរបៀបគេដើម្បីជួយមក1100លានក្រុមហ៊ុនដែលធ្វើរណសេរជួមុខកុងត្រាជាមួយគឺជាក្រុមហ៊ុនដែលមានតួលេខខ្យល់ណាជាក្រុមហ៊ុនតួលេខខ្យល់ចូលឈ្មោះឲ្យទេវតាសញ្ញាបានមកគេដកលុយមួយចំនួនឲ្យសម្ដេចហ៊ុនសែនចាយសម្រាប់ប្រើប្រាស់ក្នុងផ្នែកនយោបាយមន្ត្រីហ្នឹងគេដកបន្តិចម្ដងបន្តិចម្ដងអញ្ចឹងអា1100លានហ្នឹងដក700លាន real payment to the construction of the airport the rest $400 million is split one portion to Hun Sen budget for personal political spendingone portion will be scheme out to the front company the rest pay for the minister អញ្ចឹងរដ្ឋមន្ត្រីរបស់ហ៊ុនសែនភាគច្រើនជំរាបលោកហ៊ុនសែនថា that's a good idea people that's the way to make money ណាអានឹងគេជា high class corruption លោកហ៊ុនសែនគាត់ពឹងទៅលើគំនិតរបស់រដ្ឋមន្ត្រីបើរដ្ឋមន្ត្រីទាំងអស់យល់ឃើញថាខ្ចីរដ្ឋហើយគាត់អត់ចេះគិតកលានុផលទេលោកហ៊ុនសែនអត់មានពេលទៅគិតកលានុផលទេអញ្ចឹងនៅពេលដែលរដ្ឋមន្ត្រីថាកលានុផលនឹងវាអូខេលោកហ៊ុនសែនខ្ចីហើយចិនអត់ខ្វល់ទេចិនសบายចិត្តនៅពេលដែលរដ្ឋមន្ត្រីទាំងអស់ជុំវិញហ៊ុនសែនព្រមព្រៀងនឹងគំនិតហ៊ុនសែនខ្ចីពីព្រោះឲ្យតែហ៊ានយកកម្ចីគឺហ៊ុនសែនកប់ក្នុងកម្ចីហើយចិនវាមិនទេហ៊ុនសែនឲ្យសងទេវាមិនទេហ៊ុនសែនសោះវាបញ្ចុះបញ្ចូលហ៊ុនសែនឲ្យធ្វើសម្បទានវាត្រូវការឆ្នេរត្រូវការដីត្រូវការកោះណាបន្តិចទៀតណាបងប្អូនចំណាំមើលណាយន្តហោះចិនពីកងតុងណាណានឹងចរាចរយ៉ាងច្រើនមកកាន់ប្រទេសកម្ពុជាគឺមកកាន់ភ្នំពេញមកកាន់សៀមរាបច្រើនណាបន្តិចទៀតចិននឹងបង្កើតអែរឡាញនៅក្នុងស្រុកខ្មែរណាដើម្បីនឹងប្រឈមមុខក្នុងទីផ្សារអាកាសរបស់ Air Vietnam
ហើយពីព្រោះ Air Vietnam កំពុងបញ្ជា Air Vietnam មានក្រុមហ៊ុនមួយថ្មីខាង resort នោះណាចំណាយប្រាក់5,600លានដុល្លារដើម្បីទិញកប៉ាល់ហោះ Boeing យកទៅបំពាក់សម្រាប់អាកាសចរស៊ីវិលមួយដែលមានឈ្មោះហៅថាអាកាសចរដើមរុស្ស៊ី The Bamboo Air ពេលដែល Bamboo Air កើតភ្លាម Bamboo Air try to control Indochina airspace for the civil aviation ណា carrier របស់យួនដាក់ Air Vietnam មក dominate Indochina ទៅមើលឃើញអត់ល្អអញ្ចឹង Air Bamboo Air ហ្នឹងនឹងត្រូវ play a very prominent role in the airlines industry in Indochina អញ្ចឹងចិនវាអត់ឲ្យយួនហ្នឹងចំណាញ់បានងាយៗវានឹងបបួលហ៊ុនសែនបង្កើត airline ណាវាបង្កើតអញ្ចឹងអញ្ចឹងម្នាក់គេចង់ឲ្យលោកហ៊ុនសែនជាពាក់គេហើយគេអត់ឲ្យលោកហ៊ុនសែនសងគេទេគេអត់ឲ្យលោកហ៊ុនសែនសងគេទេបងប្អូនជនរួមជាតិកូនក្មួយគេអត់ឲ្យសងគេទេគេឲ្យលោកហ៊ុនសែនណាធ្វើសម្បទានហើយលោកហ៊ុនសែនពឹងយោបល់របស់រដ្ឋមន្ត្រីដែលរដ្ឋមន្ត្រីនោះចាំតែទទួលរង្វាន់ហើយតាមជួលរត់ចោលលោកហ៊ុនសែនអញ្ចឹងអាមេរិកគេដាក់ MG ខ្មៅនឹងវាក្បត់មុខ2ណាណាវាក្បត់មុខ2ដាក់ MG ខ្មៅទៅពួកនឹងអត់ចេញមកក្រៅស្រុកពួកនឹងនៅជាមួយហ៊ុនសែនជួយហ៊ុនសែនផងបើពួកនឹងរត់អស់នៅសល់នៅវៀតណាមឯចិនអញ្ចឹងហើយបានខ្ញុំនៅតែស្រែកខ្យល់ណាប៉ុន្តែនៅតែស្រែកទេថាអើយថ្នាក់ដឹកនាំណាប្រជាជនអើយឆ្អែតខ្លះហើយមកមកបានហើយលោកអើយលោកកុំឡឹងណាណាជាពិសេសរឿងនយោបាយនេះធ្វើឲ្យវាសំទឹកសំកាកទៅណាបើមិនចឹងទេបរទេសលោកដៃចូលហើយខ្ញុំមិននិយាយតាមសាមកុកទេណាណាខ្ញុំមិននិយាយតាមសាមកុកទេលោកអ្នកណាលោកអ្នកមើលចុះខ្ញុំសិក្សាអំពីស្ថានភាពនៅអាស៊ីអាគ្នេយ៍លោកអ្នកមើលណានេះសតានេះសតាជាការសិក្សាអំពីចិនលោកអ្នកមើលលោកអ្នកមើលខ្លួនឯងកុំឲ្យថាខ្ញុំនេះហើយខ្ញុំឈប់មើលហើយព្រឹងនេះប៉ុន្តែខ្ញុំមិនមែននេះលោកអ្នកមើលណាលោកអ្នកមើលលោកអ្នកមើលណាណាណា by all means necessary គឺជានយោបាយចិនដែលធ្វើសពគ្រប់ដើម្បីនឹងយកសម្បត្តិ China second continentណាគោលនយោបាយដើម្បីចាប់យកទ្វីបអាហ្រ្វិកឲ្យនៅក្នុងក្រៅរបស់ចិនណាលោកអ្នកមើលអូខេអTangled Titans ការប្រជែងគ្នារវាងសហរដ្ឋអាមេរិកចិនហើយនិងជប៉ុនតាមពិតណា China Rising 1421ណា Following the Leader Coming China Wars សង្គ្រាមដែលនឹងមកដល់រវាងចិន
ណាកំណើតនៃយុទ្ធសាស្ត្រផ្លូវសោតណាតាក់ទងនឹងប្រទេសចិនហើយនឹងការអភិវឌ្ឍនៅអាស៊ីណាកំណត់ហេតុរបស់លោកហ្សៅស៊ីយ៉ាងនៅពេលដែលជាប់ឃុំណានៅពេលដែលជនជាតិចិន1000លានអ្នកលោតតើមានអីកើតឡើងទាំងអស់នេះខ្ញុំឈប់មើលទៅហើយណាហើយខ្ញុំតាមដានព្រឹត្តិការណ៍ប្រចាំថ្ងៃបានជាខ្ញុំលើកយករឿងនេះមកនិយាយហើយលោកអ្នកមើលអានឹងជួរទី1អានឹងបន្តទៅទៀតលោកអ្នកមើលនេះអូខេ Gunpowder Age និយាយចិន What Chinese want តើចិនចង់បានអី Super Fusion ណាលបែងចំនួនដែលគេរកចំណេញរវាងសហរដ្ឋអាមេរិកនិងចិន China Strategy យុទ្ធសាស្ត្ររបស់ចិន China Silent Army កងទ័ពដែលស្ងាត់អត់មានឃើញរូបភាពរបស់ចិនគឺបងតូចបងធំហើយនឹងពួកអ្នកលេង Stumbling Giant ណាអូខេ The developing the devouring dragon ណា Dictators ការស្លាប់ដែលធ្វើឲ្យណាដែលធ្វើឲ្យកម្មាភិបាលជាន់ខ្ពស់ចិនម្នាក់ដួលតាក់ទងនៅអង់គ្លេសហើយនឹងការឡើងកាន់អំណាចនៃជីសិនពេញណាទាំងអស់ហ្នឹងណាហើយសភៅដ៏ឆ្នើមរបស់លោកហុងរីគីស៊ីងហ្គើស្ដែងពីចិនអីការផលិតរបស់ចិននឹងគុណភាពដែលខ្ញុំនិយាយលើកមុនហ្នឹងខ្ញុំឈប់មើលហើយសភៅនេះប៉ុន្តែមិនមែនមិនបានសិក្សាទេណាអេលោកអ្នកនឹងចាំបន្តទៅទៀតលោកអ្នកអញ្ជើញមើលនឹងទេណាអញ្ចឹងអញ្ចឹងអ្វីដែលខ្ញុំបាទលើកឡើងអ្វីដែលខ្ញុំបាទលើកឡើងលោកអ្នកខ្ញុំបាទមិនមែនសម្រាប់មកធ្វើ talk show ដើម្បីធ្វើតារាអីទេអ្វីដែលខ្ញុំបាទលើកឡើងចង់ប្រមូលខ្មែរគ្រប់ស្ទាប់នៃនយោបាយណាចង់ប្រមូលខ្មែរគ្រប់ស្ទាប់នយោបាយឲ្យខំប្រឹងគិតគូខំប្រឹងបបួលខ្មែរគ្រប់ស្ទាប់នយោបាយគ្រប់នានាការនយោបាយថាឥឡូវហ្នឹងយើងនាំគ្នារស់ចំណុចសាមគ្គីជាតិណាយើងនាំគ្នាយកចំណុចសាមគ្គីជាតិបងប្អូនណាអញ្ចឹងអ្វីដែលចេញសកនិយាយបើកទំព័រក្រោយថ្ងៃទី29ខែកក្កដាឆ្នាំ2018ណាក្រោយហ្នឹងគឺដើម្បីរកចំណុចណាទៅចំណុចសំខាន់ទៀតណាច្បាយហើយទៅសិក្សាបាត់អត់អីទេនៅសល់ម៉ោងទៀតអញ្ចឹងដែលលើកឡើងវគ្គទី1ថ្នាក់បព្វជិជនថ្នាក់ដឹកនាំឈ្នះឆ្នោតហើយធ្វើអត់សមវគ្គទី2ខ្ញុំវិភាគថាលោកហ៊ុនសែនមានគ្រោះថ្នាក់ខ្ញុំអត់មានដាក់ទំនាយលោកហ៊ុនសែនទេខ្ញុំអត់មានទេលោកហ៊ុនសែនកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់លោកហ៊ុនសែនឈ្នះតែខ្មែរតែលោកហ៊ុនសែនចាញ់បរទេសសួស្ដីលោកហុងលឹមទេសូមអរគុណបានជើញចូលណាលោកហ៊ុនសែនឈ្នះតែខ្មែរប៉ុន្តែបរទេសទប់មិនជាប់ទេលោកហ៊ុនសែនស្ថិតនៅក្នុងហានិភ័យណាអានឹងជាវគ្គទី2ដែលខ្ញុំបានបកស្រាយជូននៅក្នុងចំណុចហ្នឹងណាលោកអ្នកឃើញហើយសពគប់ហើយឥឡូវចូលដល់ចំណុចទី3
ណាចូលដល់ចំណុចទី3ខ្ញុំនិយាយពីចំណុចជូនណាទេណាចំណុចទី3ក្រោយថ្ងៃទី29នេះខ្ញុំអត់ឆ្លោះមួយបងប្អូនទៀតទេខ្ញុំវល់ឲ្យបងប្អូនណាដែលខុសទាស់ជាមួយមតិខ្ញុំបញ្ញាប់រកការធ្វើដើម្បីជាតិផងនឹងទី1ទី2សប្តាហ៍ថ្ងៃនេះអនាគតប្រទេសកម្ពុជាយើងអនាគតស្រុកយើងពឹងទៅលើក្មេងៗអនាគតប្រទេសយើងពឹងទៅលើក្មេងៗណាដូច្នេះហើយក្មេងទាំងអស់ក្មេងក្នុងគណៈបកប្រជាជនក្មេង LDP ក្មេងក្នុងបកផ្សេងៗក្មេងក្រៅបកខ្ញុំសូមអង្វរឲ្យក្មួយៗខំរៀនណាកូនណាសូមឲ្យកូនកូនខំរៀនហើយកូនកូនខំរកនិងសន្សំប្រទេសភាគច្រើនមានការផ្លាស់ប្ដូរណាដោយសារតែយុវជនយុវនារីសពថ្ងៃនេះដូចជានៅក្នុងគណៈបកប្រជាជនប្រព័ន្ធយុវជនយុវនារីគឺកំពុងតែបំពាក់ស្មារតីហិង្សាបំពាក់ស្មារតីកាងបំពាក់ស្មារតីក្តាប់អំណាចយើងអត់ត្រូវការយុវជនដូចជាយុវជនអ្នកយុអីមិនមែនស្អប់កូនក្មួយទេប៉ុន្តែគ្រាន់តែជាឧបករណ៍បកដែលប្រើហិង្សាប្រើអំណាចឬគំរាមកំហែង bullying ណា threatening extortion ណា violence etc etc we don't want youth to go into that way យើងអត់ត្រូវការឲ្យក្មេងៗទៅរកអំពើហិង្សាការចងកំហឹងការចងអាឃាតនិងការគំរាមកំហែងទេប្រទេសកម្ពុជាយើងត្រូវការក្មេងដែលរៀនសូត្រចេះដឹងមានគុណធម៌មានសុជីវធម៌មានការចេះដឹងអំពីប្រយោជន៍ខ្លួនយល់ឃើញនឹងការកសាងឧត្តមគតិជាតិពាក្យថាយល់ពីប្រយោជន៍ខ្លួនគឺអាចចិញ្ចឹមជីវិតបានណាហើយ game changerកត្តានៃការផ្លាស់ប្ដូរសង្គមគឺស្ថិតនៅលើដៃរបស់យុវជននិងយុវនារីកត្តានៃការផ្លាស់ប្ដូរសង្គមខ្មែរគឺពឹងទៅលើក្មេងចេមសាប់អត់ផ្លាស់ប្ដូរសង្គមបានទេកូនលោកហុងលឹមដែលទៅអញ្ជើញមកវិញផ្លាស់ប្ដូរសង្គមបានទេកូនណាលោកសំរងស៊ីផ្លាស់ប្ដូរសង្គមអត់បានទេកូនខំវាសនាក៏ផ្លាស់ប្ដូរសង្គមអត់បានដែរកូនយ៉ាងសាងកូម៉ាក៏ផ្លាស់សង្គមអត់បានដែរកូនអ្នកដែលផ្លាស់ប្ដូរសង្គមបានគឺកូនកូននឹងហើយយើងគ្រាន់តែអាចផ្ដល់នៅគំនិតល្អយើងគ្រាន់តែអាចផ្ដល់នៅទស្សនៈនៅមុខវិជ្ជាល្អល្អយើងអាចផ្ដល់បាន
តែយើងមិនអាចបដូរសង្គមបានទេព្រោះកលលឹះនៃការផ្លាស់ប្ដូរសង្គមគឺកូនកូននឹងហើយណាក្មួយណាគឺកូនកូននឹងហើយសពថ្ងៃនេះក្នុងចំណោមយុវជនយុវនារីយើងមានកម្រិតសិក្សាទាបនិងពិសោធន៍ទាបតែយើងកសាងបានយើងកសាងបានហើយពាក្យថាទាបហ្នឹងមិនមែនមានន័យថាកូនកូនអត់មានបញ្ញាទេណាពាក្យថាកម្រិតសិក្សាទាបហ្នឹងគឺការយល់ដឹងពីជាតិហ៎អញ្ចឹងឥឡូវបត្រុសបត្រាស់នេះអស់ហើយដល់ថ្ងៃទី29ខ្ញុំនិយាយបើកទំព័រមួយណាបើកទំព័រមួយគឺព្យាយាមរកចំណុចធ្វើម៉េចប្រមូលកូនក្មួយឲ្យធ្វើការខ្ញុំឃើញពលករយុវជនយុវនារីនៅប្រទេសកូរ៉េពលករខ្មែរកូនក្មួយជាចំណែកខ្ញុំឃើញយុវជនយុវនារីនៅជប៉ុនកូនក្មួយជាចំណែកខ្ញុំឃើញយុវជនយុវនារីនៅប្រទេសថៃឡង់កូនក្មួយជាចំណែកខ្ញុំឃើញយុវជនយុវនារីនៅក្រៅប្រទេសកូនក្មួយជាចំណែកប៉ុន្តែចំណែកស្នូលមួយដ៏សំខាន់គឺកូនកូននៅក្នុងស្រុកណាកូនកូននៅក្នុងស្រុកគឺជាចំណែកដ៏សំខាន់ដូច្នេះក្រោយពីភាពស្មុគស្មាញនេះទៅយើងនៅតែមានភាពស្មុគស្មាញប៉ុន្តែខ្ញុំបើកទំព័រមួយខ្ញុំនិយាយរឿងហ្នឹងណាខ្ញុំមានគ្នាខ្ញុំថាគ្នាចុះកំពុងនៅក្នុងប្រទេសកូរ៉េសប្ដាហ៍ខ្ញុំមានអស់លោកដតេដែលខ្ញុំស្គាល់និងទៅកូរ៉េទៅថៃទៅជប៉ុនធូមានអស់លោកមួយចំនួនធ្វើកិច្ចការនៅអាមេរិកបន្ទាប់មកទៀតគឺអស់លោកមួយចំនួនចុះទៅក្នុងស្រុកដើម្បីទៅភ្ជាប់ជាមួយបញ្ញវន្តក្នុងស្រុកហើយឲ្យបញ្ញវន្តក្នុងស្រុកហ្នឹងយកចិត្តទុកដាក់បបួលក្មេងឲ្យធ្វើនៅអំពើល្អកសាងនៅឧត្តមគតិជាតិហើយបង្កើតបាននៅយន្តការពិសេសមួយ It's a game changer ណាអញ្ចឹងកូនក្មួយហើយបងប្អូនហើយឆ្លោះគ្នាមិនមែនមិនដែលទេទំនាស់មិនដែលថាវាអត់ទេណាតែឥឡូវនេះ Don't ask what your country can do for you but asking yourself what you can do to your country Don't ask what Hun Sen can provide you or do to you but ask yourself what can you do to Hun Sen Don't askthe political party what it does to you but ask yourself what you are about to do
in that political party or for that political party, for that group. សូមអរគុណសូមបួងសួងដល់ព្រះជាម្ចាស់ព្រះអង្គប្រទានពរសូមឧទ្ទិសមគ្គផលនៃសេចក្តីល្អនិងបំណងល្អដែលកើតមានទាំងម្បាលម៉ានជូនដល់កូនក្មួយបងប្អូនគ្រប់ទិសទីដើម្បីជាប្រយោជន៍ដើម្បីជាសារៈសំខាន់នៅក្នុងការកសាងគំនិតនិងកិច្ចការអ្វីៗដើម្បីចំពោះយើងផ្ទាល់ជាខ្មែរជាសរសៃអំបោះនៃទាំងសម្ពុតមួយហៅថាប្រជាជាតិខ្មែរហើយនឹងចំពោះប្រជាជាតិមាតុភូមិយើងសូមអភ័យទោសលោកអ្នកបងប្អូនប្រុសស្រីទាំងអស់ការតស៊ូមតិមួយដ៏សែនស្រស្រាក់ស្រស្រាំមុនថ្ងៃទី29ខែកក្កដាដែលខ្ញុំជេមសុកបានដើរឆ្លងកាត់វាលភក់វាលជ្រំបើមានការខុសឆ្គងខ្ញុំសូមអង្វរឲ្យបងប្អូនបើកចិត្តទូលាយលើកលែងទោសឲ្យខ្ញុំយើងចេះឆ្លោះគ្នាយើងចេះជាគ្នាហើយនឹងបន្តនិយាយអំពីចំណុចសំខាន់ៗខ្ញុំក៏តែងតែនិយាយហើយនិយាយទៀតខ្ញុំរិះគន់តែគោលការណ៍នយោបាយទេខ្ញុំអត់មានដែលស្អប់បុគ្គលណាទេអញ្ចឹងសូមអរគុណចំពោះការដែលបានចូលរួមនៅក្នុងនីតិរបស់ខ្ញុំបាទនេះហើយជម្រាបម្ដងទៀតថាលោកអ្នកនឹងឃើញខ្ញុំបាទចេញមុខនៅក្នុងវេទិកាជាមួយនឹង Cambodian American Alliance ដោយប្អូនទូចវិបុលហើយខ្ញុំបាទនឹងនាំនៅនឹងពំនាំយកនៅអសរជនដតីដើម្បីនឹងបញ្ចេញទស្សនៈជូនលោកអ្នកបងប្អូនខ្ញុំដល់ម៉ោងចេញធ្វើការបាទសូមអរគុណឥឡូវនេះម៉ោងប្រហែលហើយចា10 11នាទីខ្ញុំទៅងូតទឹកម្ដងទៀតខ្ញុំចាញ់ធ្វើការខ្ញុំធ្វើការទល់ភ្លឺទៀតហើយបាទសូមអរគុណសូមជំរាបលាសូមអរគុណទេណាបាទចុចបាត់តាអញ្ចេះខ្ញុំអូខេ